សូមស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិរដ្ឋាភិបាលទីក្រុងប៉េកាំងនិងប្រជាជាតិទាំងមូលបានប្រកាសអំពាវនាវឲ្យសហរដ្ឋអាមេរិកចាត់វិធានទទួលខុសត្រូវឡើងវិញចំពោះសកម្មភាពដ៏សារគ្រោះថ្នាក់របស់ខ្លួននៅទីលំហថ្លែងជាផ្លូវការនៅថ្ងៃអង្គារទី28ខែធ្នូប្រមុខអ្នកណែនាំពាក្យក្រសួងការបរទេសចិនលោកចៅលីជៀនបានសម្ដែងក្តីសោកស្ដាយយ៉ាងខ្លាំងចំពោះទង្វើគ្មានទំនួលខុសត្រូវរបស់សហរដ្ឋអាមេរិកជំវិញការបាញ់បង្ហោះគ្រាប់រ៉ុកកែតផ្កាយរណប SpaceX Starlink របស់ស្ថាបនិកឯកជន Elon Musk ដែលនាំឲ្យមានហានិភ័យដល់អ្នកដទៃអ្នកនាំពាក្យរូបនេះបាននិយាយតំណាងឲ្យប្រជាជនចិនដែលកំពុងផ្ទុះកំហឹងយ៉ាងខ្លាំងលើបណ្ដាញសង្គមកាលពីថ្ងៃច័ន្ទថាចិនជំរុញឲ្យសហរដ្ឋអាមេរិកចូលខ្លួនក្នុងសន្ធិសញ្ញាអវកាសដោយទទួលខុសត្រូវគណៈផ្កាយរណបចំនួន2សម្រាប់បណ្ដាញខ្សែអ៊ីនធឺណិត Starlink របស់ SpaceX បានកំពុងធ្វើចលនាប្រកបដោយគ្រោះថ្នាក់ដោយផ្កាយរណបមួយមានលក្ខណៈជាសមយុទ្ធលោកបានបន្តថាវាជាលើកទី2ហើយដែលយើងត្រូវរំកិលស្ថានីយ៍របស់យើងដើម្បីបញ្ជាក់ការបុកទន្ទឹមនឹងការអំពាវនាវនេះសហរដ្ឋអាមេរិកនៅមិនទាន់បានចេញមុខបកស្រាយអ្វីនោះទេទាំងដែលម្ចាស់ក្រុមហ៊ុនអវកាសដ៏ធំរបស់ SpaceX និងជាមហាសេដ្ឋីកំពូលលោក Elon Musk ធ្លាប់បានបញ្ជាក់ប្រាប់ម្ដងរួចមកហើយកាលពីអំឡុងពីពណ៌សៀងហៃកាលពីខែមេសាដោយនិយាយថាវាជាកំហុសបច្ចេកទេសហ្វ្រាំងមិនអាចគ្រប់គ្រងបានរដ្ឋាភិបាលជប៉ុនកែប្រែការវិភាគផែនការអវកាសថ្មីដែលនឹងបញ្ជូនជនជាតិខ្លួនដំបូងទៅកាន់ឋានប្រច័ណ្ឌដែលមិនលើសពីកន្ទុយទស្សវត្ស2020យោងតាមការចុះផ្សាយដែលគេហទំព័រនៃសារព័ត៌មាន Reuters បានឲ្យដឹងពីសម្ដីរបស់លោកនាយករដ្ឋមន្ត្រីជប៉ុន Fumio Kishida ថ្លែងការពីថ្ងៃអង្គារទី28ខែធ្នូម្សិលមិញនេះអំពីការកែប្រែគម្រោងផែនការរុករកអវកាសថ្មីបន្ទាប់ពីមហាសេដ្ឋី Yusaku Maezawa ទើបតែបញ្ចប់ដំណើរទស្សនកិច្ចទេសចរស្ថានីយ៍អវកាសអន្តរជាតិរយៈពេល12ថ្ងៃក្នុងនោះប្រទេសជប៉ុនមានគោលបំណងនឹងដាក់មនុស្សដំបូងដែលមិនមែនជាជនជាតិអាមេរិកនៅលើភពព្រះច័ន្ទមិនហួសពីបណ្ដាចុងទស្សវត្ស2020គណៈឆ្នាំ2024គឺជាវេនទៅកាន់ភពព្រះអង្គារទោះបីវាជាផ្នែកមួយនៃកម្មវិធី Artemis ដោយផ្ដោតដោយសហរដ្ឋអាមេរិកក៏ដោយហើយវានឹងបង្ហាញពីដានជើងប្រវត្តិសាស្ត្របន្តទៀតបន្ទាប់ពីវត្តមានរបស់អវកាសយាននិកអាមេរិក Neil Armstrong ជាន់លើដីប្រច័ណ្ឌជាមួយនឹងយាន Apollo ទី11ជាក់ស្ដែងលោកនាយករដ្ឋមន្ត្រីបាននិយាយថាមិនត្រឹមតែលំហអាកាសជាព្រំដែនដែលផ្ដល់ឲ្យមនុស្សនៅក្តីសង្ឃឹមនិងក្តីសុបិនប៉ុណ្ណោះទេប៉ុន្តែវាក៏ផ្ដល់នូវមូលដ្ឋានគ្រឹះដ៏សំខាន់ដល់សង្គមសេដ្ឋកិច្ចរបស់យើងផងដែរពលគឺឋានប្រច័ណ្ឌតារាសម្ដែងប្រុសដ៏សែនល្បីនឹងមានរូបសង្ហារបស់មីយ៉ាន់ម៉ាត្រូវបានតុលាការរបបយោធាកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំពីបទដឹកនាំបាតុកម្មប្រឆាំងទ្រង់ទ្រាយធំលោកប៉ាំងថាកនដែលស្គាល់ថាជាតារាដាម៉ូតនិងតារាសម្ដែងលេចធ្លោរបស់មីយ៉ាន់ម៉ាមានអ្នកគាំទ្ររាប់លាននាក់បូករួមទាំងក្រៅប្រទេសផងនោះត្រូវបានតុលាការជាតិមីយ៉ាន់ម៉ាក្រោមរបបយោធាមីនអងឡាំងសម្រេចប្រកាសសាលដីកាកាលពីថ្មីៗនេះដោយតម្រូវឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំតុលាការបានប្រាប់ថាបុរសវ័យ24ឆ្នាំរូបនេះត្រូវបានចោទប្រកាន់ពីបទបះបោរបញ្ចេញសម្លេងថ្កោលទោសរបបយោធាតាមប្រព័ន្ធអនឡាញព្រមទាំងបានដឹកនាំចលនាបាតុកម្មទ្រង់ទ្រាយធំជាច្រើនកាលពីពេលកន្លងទៅជាមួយនឹងដំណឹងអកុសលសម្រាប់តារាសម្ដែងរូបនេះលោកក៏ត្រូវបានគេរាយការណ៍ថាត្រូវបានយោធាធ្វើបាបឲ្យធ្វើការធ្ងន់បាក់កម្លាំងទៀតផងចាប់តាំងពីចាប់ខ្លួនដំបូងក្នុងខែមេសាគណៈទាហានប្រហែល50នាក់និងរថយន្តយោធា8គ្រឿងបានមកដល់ផ្ទះរបស់លោកនេះបើយោងតាមការបង្ហោះប្រាប់ដោយប្អូនស្រីរបស់លោកសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិ